ប្រហែលជាចូកជាតារិស័យហើយបងបានជួបនឹងស្រីវៃៗគ្រប់យ៉ាងផ្លាប់ដូរនិស្ស័យមួយរាល់តែសឹមដឹកក៏រេបងខ្លាំងដូរចិត្តបងពេលនេះព្រៀមដូចជាទឹកហូររំខានធ្វើពេលដែលជួបមនុស្សណែខ្លួនស្រឡាញ់មិនបានសម្លឹងបែងដូរមរំអ្នកប្រមាញ់មានតែណាផ្សេងតែគ្មានតែអូនសម្លាញ់បើមិនប្រកាន់ឲ្យបងសូមខ្ញុំបែរដូងផង